សូមស្វាគមន៍មកកាន់កម្មវិធី Update Today អ្នកធ្វើដំណើរមកពីប្រទេសចំនួន177បានធ្វើដំណើរឆ្លងកាត់មិចស៊ិកដោយខុសច្បាប់ទៅកាន់សហរដ្ឋអាមេរិកប្រជាជនប្រហែល 1.39 លាននាក់មកពី177ប្រទេសបានធ្វើដំណើរឆ្លងកាត់ប្រទេសមិចស៊ិកដោយខុសច្បាប់ទៅកាន់សហរដ្ឋអាមេរិកវិជាស្ថានជាតិទេសន្តរប្រវេសក៏បាននិយាយដែរថាពលរដ្ឋទាំងនោះភាគច្រើនជាបរិសុទ្ធឬស្ត្រីដែលធ្វើដំណើរតែម្នាក់ឯងខណៈដែលជិត 3,000 នាក់ទៀតជាអនិតិជនដែលមិនមានអ្នកធ្វើដំណើរអមមកជាមួយឡើយនេះបើតាមទិន្នន័យចាប់ពីខែមករារហូតដល់ចុងខែឧសភាបានឲ្យដឹងបើតាមរបាយការណ៍មិចស៊ិកជនចំណាក់ស្រុកច្រើនជាងគេគឺជិត 380,000 នាក់មកពីប្រទេសវេណេស៊ុយអេឡាដែលបានស៊ូទ្រាំនឹងការលំបាកផ្នែកសេដ្ឋកិច្ចអររយៈពេលជាច្រើនឆ្នាំបន្ទាប់មកគឺក្វាតេម៉ាឡាហុងដូរ៉ាអេក្វាទ័រនិងហៃទីដែលសិតតែរងគ្រោះដោយអំពើហិង្សាបង្កឡើងដោយក្រុមក្មេងទំនើងនិងបទល្មើសជួញដូរគ្រឿងញៀនវិជាស្ថានដដែលបាននិយាយថាអ្នកផ្សេងទៀតដែលព្យាយាមធ្វើដំណើរផ្សងព្រេងដល់គ្រោះថ្នាក់ឆ្លងកាត់មិចស៊ិកដើម្បីស្វែងរកជីវិតប្រសើរជាងមុននៅសហរដ្ឋអាមេរិកគឺមកពីប្រទេសឆ្ងាយដូចជាប្រទេសចិនឥណ្ឌាម៉ូរីតានីនិងអង់ហ្គោឡាជាដើមសូមរំលឹកថាក្នុងឆ្នាំ2023មានមនុស្សជាង 2.4 លាននាក់បានឆ្លងកាត់ព្រំដែនអាមេរិកនិងមិចស៊ិកដោយគ្មានឯកសារត្រឹមត្រូវលំហមនុស្សបានកើនឡើងដល់កំណត់ត្រា 10,000 នាក់ទៀតក្នុងខែធ្នូបើទោះបីជាចំនួននេះបានធ្លាក់ចុះខ្លះក៏ដោយគណៈប្រទេសទាំងពីរបានព្យាយាមទប់ស្កាត់ការឆ្លងកាត់ខុសច្បាប់បែបនេះមនុស្ស4នាក់បានស្លាប់នៅក្នុងក្បួនដង្ហែសពអនុប្រធានាធិបតីប្រទេសម៉ាឡាវីកាលពីថ្ងៃទី17ខែមិថុនារថយន្តក្នុងក្បួនដង្ហែសពរបស់អនុប្រធានាធិបតីប្រទេសម៉ាឡាវីបានបុកអ្នកកាន់ទុកនៅភូមិមួយនិងបានបណ្ដាលឲ្យស្លាប់មនុស្ស4នាក់និងរបួស12នាក់ហេតុការណ៍នេះគឺជារឿងមួយទៀតដែលកើតឡើងក្នុងពិធីដង្ហែសាកសពរបស់លោកហ្សាឡូសជីលីម៉ាដែលបានស្លាប់នៅក្នុងការធ្លាក់យន្តហោះកាលពីដើមសប្តាហ៍នេះប្រភពបានដឹងទៀតថារថយន្តបានបុកចូលទៅក្នុងវងមនុស្សនៅក្នុងភូមិណិតឈើភាគកណ្ដាលប្រទេសម៉ាឡាវីរថយន្តនេះរួមជាមួយនឹងរថយន្តយោធារថយន្តនគរបាលនិងរថយន្តស៊ីវិលផ្សេងទៀតបានកំពុងធ្វើដំណើរទៅកាន់ភូមិស៊ីបដែលជាភូមិកំណើតរបស់លោកឈីលីម៉ាចម្ងាយ180គីឡូម៉ែត្រភាគខាងត្បូងនៃរដ្ឋធានីលីឡុងវីមុនការបញ្ចុះសពរបស់គាត់នៅថ្ងៃនេះនឹងបានប្រកាសថានោះគឺជាថ្ងៃកាន់ទុក្ខនិងអនុញ្ញាតឲ្យឈប់សម្រាកជាសាធារណៈសេចក្តីថ្លែងការណ៍របស់ប៉ូលីសបានដឹងទៀតថាដោយសារការបុករះនោះមនុស្សស្រី2នាក់និងបុរស2នាក់បានរបួសក្បាលធ្ងន់ធ្ងរនិងបាក់ឆ្អឹងជាច្រើនកន្លែងហើយបានស្លាប់នៅពេលបញ្ជូនទៅដល់មន្ទីរពេទ្យអ្នកនាំពាក្យប៉ូលីសលោក Peter Khalaya បានឲ្យដឹងថាមនុស្ស12នាក់ទៀតបានរងរបួសគណៈមនុស្សរាប់ពាន់នាក់បានតម្រង់ជួរនៅតាមដងផ្លូវដើម្បីឈរមើលមឈូសរបស់អនុប្រធានាធិបតីដង្ហែតាមផ្លូវសាកសីម្នាក់បានប្រាប់អ្នកកសែតថារថយន្តបានបុកចូលទៅក្នុងក្រុមមនុស្សដែលសិតតាជាអ្នកកាន់ទុកគណៈដែលព្យាយាមកិច្ចចេញពីវងមនុស្សផ្សេងទៀតលោក Felix Yavala អ្នកនាំពាក្យគណៈបករបស់លោក Chilima បាននិយាយថាមានភាពតានតឹងខ្លះៗនៅតាមដងផ្លូវគណៈដែលអ្នកកាន់ទុកទាមទារឲ្យរថយន្តឈប់ដើម្បីឲ្យពួកគេអាចមើលឃើញមឈូសនោះនៅក្នុងទីក្រុង Desda ប្រជាជនបានបិទផ្លូវហើយទាមទារសុំមើលមឈូសពេលដែលក្បួនរថយន្តឈប់ទៅក្រុមមនុស្សស្ងប់ស្ងាត់ទៅវិញហើយការពេលថ្ងៃប្រហោះប្រជាជនបានទាមទារឲ្យមានការស៊ើបអង្កេតលើការធ្លាក់យន្តហោះនេះបន្ទាប់ពីទទួលដំណឹងថាលោកឈីលីម៉ាបានស្លាប់កាលពីថ្ងៃច័ន្ទរួមជាមួយនឹងមនុស្ស8នាក់ផ្សេងទៀតនៅពេលដែលយន្តហោះធ្លាក់ចូលទៅក្នុងព្រៃឈីកាហ្គាវ៉ាប្រទេសម៉ាឡាវីនៅពេលដែលមានចុះអាប់ដោយបំណែកយន្តហោះត្រូវបានរកឃើញកាលពីថ្ងៃអង្គារ
សូមរំលឹកថាគណៈបករបស់លោកឈីលីម៉ាគឺ United Transformation Movement ហៅថា UTM បានចងសម្ព័ន្ធភាពជាមួយគណៈបកសមាជរបស់ប្រធានាធិបតីលោក Lazarus Chakwera ក្នុងការបោះឆ្នោតជ្រើសរើសប្រធានាធិបតីឆ្នាំ2020ប្រទេសថៃប្រឈមមុខនឹងវិបត្តិនយោបាយជាថ្មីសំណុំរឿងនៅតុលាការថៃរយៈពេលមួយសប្តាហ៍មកនេះអាចបង្កឲ្យមានវិបត្តិនយោបាយនៅក្នុងប្រទេសសេដ្ឋកិច្ចធំទី2របស់អាស៊ីអាគ្នេយ៍មួយនេះគណៈជោគវាសនារបស់នាយករដ្ឋមន្ត្រីនិងគណៈបកប្រឆាំងកំពុងស្ថិតក្នុងដៃតុលាការសំណុំរឿងចំនួន4នៅចំពោះមុខតុលាការនៅថ្ងៃអង្គារនេះពាក់ព័ន្ធនឹងអ្នកនយោបាយដ៏មានឥទ្ធិពលបំផុតរបស់ប្រទេសគឺនាយករដ្ឋមន្ត្រីលោកស្រីថាថាវស៊ីនអតីតមេដឹកនាំនាយករដ្ឋមន្ត្រីលោកថាស៊ីនស៊ីនីវ៉ាត្រាគណៈបកប្រឆាំងដ៏មានប្រជាប្រិយភាពនិងសមាជិកសភាជាន់ខ្ពស់ផ្សេងទៀតអរិយាពេលជាច្រើនទស្សវត្សមកហើយនយោបាយរបស់ប្រទេសថៃប្រឈមនឹងការលំបាកដោយសារតែបញ្ហារវាងក្រុមគាំទ្ររាជានិយមដែលគាំទ្រដោយក្រុមយោធានិងគណៈបកប្រជានិយមដូចជាអ្នកដែលគាំទ្រលោកថាក់ស៊ីននិងគណៈបកប្រឆាំងបច្ចុប្បន្នយោងតាម ANZ Research បានឲ្យដឹងនៅក្នុងកំណត់ត្រាមួយថាករណីទាំងនេះបង្ហាញពីភាពហុយស្រួយនិងភាពស្មុគស្មាញនៃបរិយាកាសនយោបាយរបស់ប្រទេសថៃនាយករដ្ឋមន្ត្រីលោកស្រីថាថាវស៊ីនដែលជាអ្នកនយោបាយថ្មីថ្មោងដែលបានឡើងកាន់តំណែងកាលពីខែសីហាមុនត្រូវបានសមាជិកប្រសិទ្ធភាពអភិរក្សនិយមមួយក្រុមចោទប្រកាន់ថាបានបំពានរដ្ឋធម្មនុញ្ញនៅពេលដែលគាត់បានតែងតាំងអតីតមេធាវីដែលមានទោសកំហុសទៅក្នុងខុទ្ទកាល័យរបស់គាត់លោកស្រីថាដែលបដិសេធរាល់ទោសកំហុសនោះអាចប្រឈមនឹងការបណ្តេញចេញប្រសិនបើតុលាការធម្មនុញ្ញកាត់ទោសលោកប្រសិនបើលោកស្រីថាត្រូវបានដកចេញពីតំណែងមែននោះរដ្ឋាភិបាលថ្មីត្រូវតែបង្កើតឡើងហើយគណៈបព្វភឿថៃដែលកំពុងកាន់អំណាចរបស់លោកនឹងត្រូវដាក់បេក្ខភាពថ្មីសម្រាប់ជានាយករដ្ឋមន្ត្រីដើម្បីទទួលការបោះឆ្នោតពីសភាសូមអរគុណចំពោះការតាមដានកម្មវិធី Update នេះ